សាថ្វាយព្រះពរសូមក្រាបបង្គំទូថ្វាយសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងឱកាសអបអរសាទរខួបលើកទី109ទិវាអន្តរជាតិ8មីនាឆ្នាំ2020នេះតាងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានទាំងអស់និងទូលព្រះបង្គំជាខ្ញុំព្រមទាំងភរិយាសូមព្រះបរមរាជានុញ្ញាតលំអោនកាយសម្ដែងនៅអំណរសាទរនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកព្រមទាំងព្រះបារមីអតីតព្រះមហាវីរក្សត្រព្រះមហាក្សត្រព្រះមហាក្សត្រិយានីគ្រប់ព្រះអង្គជាពិសេសទេវតាថេរសាព្រះមហាស្វេតិឆ័ត្រសូមបញ្ចេញមហិទ្ធិឫទ្ធិថ្វាយព្រះរាជសព្វសាធកាពរបវរមហាប្រសើរជូនសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ទ្រង់បានប្រកបដោយព្រះសុខមាលភាពពេញបរិបូរណ៍មានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សានិងមានព្រះតេជះបារមីភ្លឺថ្លាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំសុខដុមរមនារបស់ប្រជានរាជខ្មែរជាកូនជាចៅចៅទួតរបស់ព្រះមហាក្សត្រីជានិច្ចនិរន្តររៀងទៅឆ្លៀតក្នុងឱកាសដ៏វិសេសវិសាលនេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវកតញ្ញូតាធម៌យ៉ាងជ្រាលជ្រៅបំផុតចំពោះគុណូបការៈក្នុងព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមថ្លៃថ្លានិងទឹកព្រះទ័យប្រកបដោយព្រះព្រហ្មវិហារធម៌ដែលទ្រង់តែងតែលះបង់ព្រះកាយពលនិងព្រះបញ្ញាញាណព្រមទាំងព្រះរាជទ្រព្យផ្ទាល់របស់ទ្រង់ដើម្បីបុព្វហេតុជាតិមាតុភូមិពិសេសក្នុងវិស័យមនុស្សធម៌សង្គមគិច្ចសុខមាលភាពនិងសក្តិសុខក្សេមក្សាន្តជូនប្រជានរាស្ត្រខ្មែរទូទាំងប្រទេសជាថ្មីម្ដងទៀតទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមមេត្តាជួយអភិបាលក្រុងរសានិងប្រោះព្រំសពសាធកាពរបវរសុស្ដីវិបុលសុខបវរមហាប្រសើរថ្វាយចំពោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាខ្មែរព្រមទាំងព្រះញាតិវង្សានុវង្សសូមប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំអីឃ្លៀងឃ្លាតឡើយសេចក្តីគួពុំគួសូមទ្រង់ព្រះមេត្តាប្រោសក្រាបបង្គំទូថ្វាយថ្ងៃច័ន្ទ9កើតខែផល្គុនឆ្នាំកុលឯកស័កពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី2ខែមីនាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានត្រាខៀវកញ្ញរិទ្ធ